បាទសរសេរបងប្អូនអរគ្នាហ្នឹងហើយយើងជួបគ្នាបន្តទៀតបាទគឺយើងអត់ទៅណាឆ្ងាយទេយើងនិយាយអំពីវិជ្ជាកជាក្នុងវិសាអង់គ្លេសបាទបន្តខ្ញុំនឹងយកការបំបែកកិរិយាសព្ទគឺ the splitting verbs ការបំបែកកិរិយាសព្ទការបំបែកកិរិយាសព្ទមានចំនួន3ក្នុងនេះគឺយើងហៅពាក្យកាត់គឺ v1 កិរិយាសព្ទដែរឬក៏ហៅថាទម្រង់ដើមទី1 v2 គឺទម្រង់ទី2បាទ past v3 ទម្រង់ទី3គឺ past participle នៅខាងណាគឺខ្ញុំដាក់គ្រាន់តែជាជំនួយស្មារតីទេបាទឲ្យដឹងបាទគឺ present participle អញ្ចឹងទម្រង់ទី1ពីសព្ទដើមគឺយើងលើពីគេសព្ទ to be គឺ am is are ទៅជាទម្រង់ទី2 was were ទៅជាទម្រង់ទី3 been ទៅជាទម្រង់ខាង present participle ទៅជា being បាទកិរិយាសព្ទ have គឺ have has ទៅជាទម្រង់ទី2 had ទៅជាទម្រង់ទី3 had ដដែលទៅជា present participle having បាទនៅកន្លែងនេះពាក្យ have នេះបងប្អូនអត់គ្នាកុំអានជា have បាទអត់ត្រូវទេគឺអាន have បាទអ្នកថា an have ត្រឡប់មក have ជួយ have ជួយគឺយើងសម្លេងខ្លីគឺ have បាទ work បាទ v1 ទៅ v2 worked ទៅ v3 worked work ដដែលដែលថា be ដដែលទេទៅជា present participle working ថា ing watch ទម្រង់ទី1v2 watched v3 watched present participle ថាមានជា watching go គឺជាទម្រង់ទី1 v1 v2 went v3 gone present participle going ឧទាហរណ៍ចុងក្រោយគេគឺ do ធ្វើ v2 did v3 done present participle doing បាទនេះការបំបែកកិរិយាសព្ទបងប្អូនមាន3ទម្រង់បាទ v1 v2 v3 បាទវីដេអូបន្ទាប់ខ្ញុំនឹងធ្វើបទបង្ហាញអំពី present simple tense បាទបន្ទាប់មកគឺ past simple tense រហូតដល់ចប់ទាំង12ការបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ